ដែលក្រុមទាហានតាលីបង់ចូលទៅដល់ច្រកចូលរដ្ឋធានីកាប៊ូលនៅថ្ងៃអាទិត្យប្រធាននាយកដ្ឋបាលអាហ្វហ្គានីស្ថានលោកអាស្រាហ្វហ្គានីបានលួចចាកចេញស្ងាត់ៗពីប្រទេសនេះបើតាមការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយបរទេសវាមានប្រធាននាយកដ្ឋបាលអាហ្វហ្គានីស្ថានមិនបានអត្ថាធិប្បាយពីព័ត៌មាននេះទេដោយលើកយកហេតុផលសន្តិសុខជាតិ អតីតអនុប្រធានាធិបតីអាហ្វហ្គានីស្ថានគឺលោកអាប់ឌុលឡាអាប់ឌុលឡាដែលជាប្រធានក្រុមប្រឹក្សាជាន់ខ្ពស់អាហ្វហ្គានីស្ថានសម្រាប់ការចរចាជាមួយនឹងក្រុមតាលីបង់បានបញ្ជាក់នៅក្នុងវីដេអូបង្ហោះតាមបណ្ដាញសង្គម Facebook ថា លោកប្រធានាធិបតីអាហ្វហ្គានីស្ថានដែលក្រុមតាលីបង់បានទាមទារឲ្យចោះចេញពីតំណែងប៉ុន្មានថ្ងៃមកហើយនោះគឺបានចាក់ចេញពីក្រុងកាប៊ូលសម្ដៅប្រទេសតាជីគីស្ថានការរត់ចោលប្រទេសរបស់ប្រធានាធិបតីអាហ្វហ្គានីស្ថានគឺជាសញ្ញានៃការដួលរលំរដ្ឋធានីកាប៊ូលដែលបានធ្លាក់ទៅក្នុងដៃរបស់ពួកតាលីបង់ដោយគ្មានការប្រយុទ្ធបង្ហូរឈាមធំដុំណាមួយទន្ទឹមគ្នាដែលមានដំណឹងថាប្រធានាធិបតីអាហ្វហ្គានីស្ថានចាក់ចោលប្រទេសនោះ
ធានាការពារសន្តិសុខទប់ស្កាត់ការលួចគាស់ឆក់ប្លន់នៅក្នុងរដ្ឋធានីកាប៊ូលដែលលែងមានវត្តមានរបស់កងកម្លាំងរក្សាសន្តិសុខអាហ្វហ្គានីស្ថានតទៅទៀតក្រុមតាលីបង់ដែលក្រុងនឹងប្រកាសដណ្ដើមបានអំណាចទាំងស្រុងនៅអាហ្វហ្គានីស្ថានកាលពីថ្ងៃអាទិត្យបានបង្ហាញអេរយាបថយកយល់ច្រើនដោយសន្យាថាពួកគេនឹងបន្តគោរពសិទ្ធិមនុស្សស្រីអ្នកកាសែតហើយនឹងមន្ត្រីទូតបរទេសនៅទីក្រុងអេរ៉ាត់ជាដើមក្រុមតាលីបង់បានផ្ដល់លិខិតលើកលែងទោសទៅដល់ទាហានរដ្ឋាភិបាលអាហ្វហ្គានីស្ថានរាប់រយនាក់ដែលបានដាក់អាវុធចោះចាញ់បើកផ្លូវឲ្យសកម្មប្រយុទ្ធតាលីបង់វាយចូលកាន់កាប់ទីក្រុងហើយនឹងខេត្តអាហ្វហ្គានីស្ថានដោយគ្មានឧបសគ្គនៅទីក្រុងកាប៊ូលកាលពីថ្ងៃអាទិត្យមន្ត្រីជាន់ខ្ពស់ចុងក្រោយរបស់អាមេរិកត្រូវបានជម្លៀសចេញពីស្ថានទូតអាមេរិកទៅកាន់ប្រលានយន្តហោះទីក្រុងកាប៊ូលដែលជាទីតាំងចុងក្រោយគ្រប់គ្រងរក្សាសន្តិសុខដោយកងទ័ពអាមេរិកប្រមាណ 5,000 នាក់នៅក្នុងបទសម្ភាសន៍មួយជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយអាមេរិកកាលពីថ្ងៃអាទិត្យរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអង់តូនីប្លីនកិនបាននិយាយការពីសារជាថ្មីជំហរដកកងទ័ពអាមេរិកចេញពីអាហ្វហ្គានីស្ថានដោយថាអាមេរិកគឺបានឈ្នះសង្គ្រាមនៅអាហ្វហ្គានីស្ថានពីព្រោះអាមេរិកបានសម្លាប់អ្នកដែលបានវាយប្រហារភេរវកម្មទៅលើអាគារផ្លោះនៅទីក្រុងញូវយ៉កកាលពី20ឆ្នាំមុនប្រមុខការបរទេសអាមេរិកបានទាត់ចោលផងដែរការលើកឡើងដែលបែបប្រៀបធៀបដែលថាស្ថានភាពនៅអាហ្វហ្គានីស្ថានដូចគ្នាទៅនឹងអ្វីដែលបានកើតឡើងនៅទីក្រុងសៃហ្គុនប្រទេសវៀតណាមកាលពីឆ្នាំ1975